យមីពេជ្រជើងពេកមិនពាក់មួយណាមកឡើងចង់ឈឺក្បាលឡើងពាក់អាហ្នឹងមកអូយពិបាកមែនពួកជោកមកបង្អស់តាអង្គៈកំនេះឯងគេផងអស់អេការពីយ៉ាងស៊ូមងយ៉ាងគេផងអស់បាទអ្នកស្រីឲ្យទៅទៅតាមពិធីមួយណាក៏ក៏យ៉ាងចង់ងាប់វិញនេះអត់ទាំងពាក់មួយណាដែលឡើងឈឺក្បាលអើយនឹងមានក៏ពេជ្រនេះអូយពាក់ពាក់មែនណាហើយបើលុយវិញដាក់លំភាកងទៅនេះខ្ញុំការពីសវត្ថិភាពអ្នកស្រីឯងណា24ម៉ោងមកឲ្យមានប្រាស់ពណ៌អីបាត់ខ្សែកមួយចាប់មកបាត់ខ្សែកមួយដឹងរឿងមកបាទមីលឺលឺណាកូនចង្ហាន់លោកឥឡូវអូម៉ែមតើចំថ្ងៃលឺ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 អូអូអូតើបងនិយាយត្រូវចង់លូតតាន់មានពេជ្រកោមែនអេអាយខ្ញុំតាន់ណាបុកផងរូនឯងចាញ់យាយកំពុងសម្លោះឯងអូយណាមកដល់រូនឯងតើមិនបុកផងមែនណាមែនណ៎អ្នកនាងថាខ្ញុំនេះតបុកអ្នកនាងឯងខ្ញុំបានបុកអ្នកនាងឯងនៅមានតាប៉ែនេះច្រានខ្ញុំឡងចង់ងាប់ហ្នឹងមិញខំខ្ញុំគៀសចាញ់ហ្នឹងខំបីដើរទៅស្រីខ្ញុំក្លឹតមីក្លឹតពេជ្រអស់ហ្នឹងថ្ងៃនេះនាងឯងដើរលាក់ឡើងម៉េចបាំងមកបុកយើងហ្នឹងហាណ៎ខ្ញុំបានបុកនៅសុំអីបុកយើងឲ្យស្អាតអង្គរយើងទីងចាញ់អឺអូតបងយើងអស់មួយបាច់តបងយើងមួយ5លីងចាប់សងលឿនណាតាឯងតណ្ហាបានបុកផងណាមិនរູ້តបងមកក្រុមមិនវិញហេនិយាយចាញ់មកប្រលឹសហ្មងមែនប្រលឹសសុតសាតអូយពាក់មៀងពាក់ពាក់ខ្លាចតែគេមិនដឹងថាខ្លួនឯងមានមែនមែនអូយមកពាក់អោពាក់ពាក់ឡើងជ្រើចអស់ហើយប្រយ័ត្នចោលមើងងាយនាងយើងក៏អាប្រាប់ឯងយើងពាក់ជើងរបស់យើងយើងចង់ពាក់មិនក៏បានអូយយើវាពាក់ប៉ុណ្ណឹងវាពាក់កងអស់នៅផ្ទះយើងមកកណ្ដោតិចនោះនឹងគាត់ពាក់មកតិចហងនៅផ្ទះគាត់ណាសក់ថាមកប៉ុណ្ណេះក៏ប្រងយកមកទាំងអស់ណាមិញខំកងគាត់ខ្វាត់ទេជំទាវខ្ញុំមានណាអូជំទាវស្អីទេថាចំតុតថាមុំមីហ្នឹងក្លឹកក្លឹកដូចក្លាយអូយយើងឯងសູ້វូមួយយើងតិចយើងចាប់ដាក់គប់ផងអូយដូចជាល្មោះកលនេះអូយល្មោះដៃនេះអូយមិនដូចញាក់ខោមានកលល្មោះក្នុងគេអូយអង្គរជួយឯងអ្នកស្រីអ្នកខ្លះអាចមានកលល្មោះស្មើអ្នកស្រីឯងមើលកលវាឡើងលីងធើនេះកោកោចឹងនេះថាយើងមែនថាយើងមែនហើយយើងអូយណានាងរបស់កោនងមិនស្រួលពាក់កន្លែងដឹងបើពាក់មាសសុទ្ធណាណាមិនរបស់កោអូមានតែរបស់ហែតកន្លែងបានរបស់ហើយណាណាមានតែកន្លឹកអស់ចឹងមែនម៉ៅអូមកពីយើងចូលអងថ្ងៃពេកបាំងវាកន្លឹកហ្នឹងយើងយកបាំងជ្រក់ញ៉ាំអូច្រាមយកនឹងឲ្យមានបាំងបាញ់ឆ្លាយទេមានបាញ់ណាបើមិនអត់ឲ្យលុយទិញកាហ្វេអស់លុយមិនអស់លុយមិនមែនអត់មានតែបាញ់អស់លុយអីខំប្រឹងអ៊ូតគេអ៊ូតឆាក់ណាអើយយ៉ាងមានតើនេះអើយមិនដូចញីឯងអត់មានជាប់យ៉ាងមានជាប់មកណោញីឯងក៏មានជាប់មួយមានបានយ៉ាងមានមាសតើតែយកចង់ច្រកចង់មកចោះយកចង់អ៊ូតគេមិនដូចញីឯងទេហើយខ្ញុំនឹងឆ្លុះមួយរៀច្រើនណាតើគាត់ចង្ហាន់លោកថាគាត់គេភូតនឹងងាយអឺតែតែភូតទៅចង់សង្ហាំងលោកអ៊ូតតើខុសគឺបងបងកំទុកមកអាក្រក់ទៀតបងអញមិនសាក់ប្រែជាមួយនឹងសំឡៃជូតមុខអេសាបានសំឡៃជូតមុខអេសាវាជួយបំបត្តិមិនតូចមិនថោមិនក្បាលខ្មៅមកកតោមកប្រតិកម្មនឹងម្សៅមកស្នាមមករោមកអាលាក់ស៊ីបងបងអញមិនសាក់ប្រែជាមួយនឹងសំឡៃជូតមុខអេសាបានសំឡៃជូតមុខអេសាគឺផលិតតាមរូបមន្តសង់ដាររបស់ជប៉ុនហើយក្នុងមួយកំប៉ុងគឺមាន30សន្លឹកក្នុងមួយសន្លឹកគឺមាន2ស្រទាប់បើសិនជាបងចង់ប្រើបានយូរបងអាចខៃវាជាពីបានទៅប្រើបាន2ខែឃើញអត់បងបងពេលដែលខ្ញុំជូតមុខនឹងបងវាជួយដាស់សំណាងទៅលើមុខយើងមកវាជួយទៅជំនួសកោសិកាចាស់ចាស់កម្ចាត់ធ្លីដីលើមុខយើងជួយរីមូវ make up របស់យើងបានស្អាតល្អថែមទៀតផងបងបងបើសិនជាបងចង់បានសម្លៃជូតមុខអេសាបងអាចតាក់ទង Facebook សុខភាពឬផ្សារធំជី24បានណា